ដីត្រែមកដីដំណាំវាអត់ដូចគ្នាដីដំណាំវាយើងធ្វើបានប្រមូលផលវាលឿនជាងធ្វើស្រូវហើយវាបានផ្លែជាងលោកពូអាចប្រៀបធៀបបានទេរវាងដីស្រែរវាងការធ្វើស្រែនិងការដាំដំណាំក្នុងទំហំដីប្រហាក់ប្រហែលគ្នាតើចំណូលវាខុសគ្នាឬក៏ដូចគ្នាលោកពូអាហ្នឹងដីត្រែមកដីដំណាំវាអត់ដូចគ្នាហ្នឹងដីដំណាំវាយើងធ្វើបានប្រមូលផលវាលឿនជាងធ្វើស្រូវហើយវាបានផ្លែជាងតើយើងធ្វើស្រែមួយឆ្នាំយើងបានចំណូលប្រមាណហើយងាកមកផ្លាស់ប្ដូរមកដាំបន្លែវិញបានមួយឆ្នាំប្រមាណដែរអាហ្នឹងដូចថាដីប៉ុននេះហ្នឹងវាលក់បានមួយលានទេដល់យើងមកដាំដំណាំបានពីលានជាង3លានអញ្ចឹងដល់មលៀនហ្នឹងការធ្វើស្រែទំហំដីប្រហែលជាប្រមាណអាឬក៏ប្រមាណហិកតាមានតែ30អាជាង30អាបានក្នុងមួយឆ្នាំបានមលៀនបាទចោះមកដាំដំណាំវិញ30អាហ្នឹងបានចំណូលប្រហែលប្រមាណដែរអាហ្នឹងបើមកដាំដំណាំវិញវាអត់ក្រោមពី2លានទៅ3លានទេអញ្ចឹងបានតែខុសគ្នាច្រើនបាទតែគាត់តែយើងអត់មានដីទួលអញ្ចឹងវាបាក់ដែរដាំបានតែខែផ្សាកែអង្គដល់ខែបតាយើងអត់ទួលគេតែបើចំពោះខ្ញុំខ្ញុំចាក់មានទួលអញ្ចឹងអាហ្នឹងយើងវិលដាំជុំវិលជុំមកត្រែទុកដាំបន្លែនេះវិញមកបាទហើយចំពោះដើមទុននេះដើមទុនរវាងការធ្វើស្រែនិងដើមទុនការដាំបន្លែមួយណាដែលយើងចំណាយដើមទុនអស់ច្រើនជាងលោកពូអាធ្វើស្រែវាអស់តិចជាងតែវាផលបានតិចដែរបើដំណាំយើងដើមរៀងខែតិចតែវាឆាប់បានផលហើយក៏វាបានចំណូលនឹងវាច្រើនជាងបាទចំពោះតសក់ដែលលោកពូកំពុងដាំនេះនេះវិញតើលោកពូចំណាយដើមទុនប្រហែលប្រមាណដែរអាតក់ដាំរាល់ថ្ងៃនេះបើគិតជាដើមទុននោះវាទាំងទិញតាជីឆ្នាំទឹកឆ្នាំអីវាមិនដល់មួយលានទេប៉ុន្តែយើងអាចលក់ទៅវាអាចទៅបាន2 3លានណាស់បានមួយឆ្នាំយើងដាំដំណាំបានប្រមាណមុខដែរក្នុងផ្ទៃដីស្រែដែលលោកពូថា30ហានោះយើងដូចថាដាំម្ដងអញ្ចឹងយើងដាក់សសក់អញ្ចឹងទៅអស់សសក់យើងដាក់ត្របអញ្ចឹងទៅពីរដងហ្នឹងដោអញ្ចឹងអត់ឲ្យមុខជន់គ្នាទេអាចបានមួយឆ្នាំអាចបានប្រមាណមុខដែរប្រមាណមុខដំណាំដែរខ្ញុំមានតែ4ទៅ5មកព្រោះខ្ញុំដីច្រើនអញ្ចឹងហើយដំណាំក្នុងមួយមុខចាប់តាំងពីពេលដាំរហូតដល់ប្រមូលផលរួចរាល់មានរយៈពេលប្រមាណខែដែរអាហ្នឹងដាំមួយមុខយើងដាំដោយថាឆាប់បានផលដោយថាសសក់អញ្ចឹងវាដាំតែមួយខែឬក៏មួយខែ5ថ្ងៃអាចប្រមូលផលតែបើត្រប់អីវាគាត់តែរស់កូនវាមួយខែយើងដាំទៀតមួយខែអញ្ចឹងវាទុះ2ខែបានបានប្រមូលផលហើយបើសឡាចអីអាហ្នឹងមួយខែជាងឯងប្រមូលផលដូចថាសសក់ដែរប៉ុន្តែរដូវនេះលោកពូដាំអ្វីដាំសសក់ដល់នេះខ្ញុំឡើងពីត្រែមកអញ្ចឹងដាំសសក់តាន់ដល់ពេលអស់សសក់ខ្ញុំដាក់ផ្លាចដាក់ត្របវិញបានហើយចំពោះសសក់លោកពូនេះដាំបានរយៈពេលប្រមាណខែហើយសក់តាំងពីដាំមកឥឡូវហ្នឹងបានមួយខែជាងហើយបានប្រមូលផល2ឬ3ថ្ងៃហើយបន្តតបមកហើយបានមកគីឡូប្រមាណទេលោកពូរាល់ថ្ងៃហ្នឹងទឹមរះជើងអញ្ចឹងបាន17001700ក្នុង1គីឡូក្នុង1គីឡូហើយចំពោះការលក់វិញលោកពូលក់ទៅកាន់ទីផ្សារឬក៏មានម៉ួយគាត់មកយកដល់ចំការហើយយើងដាំបានអញ្ចឹងទៅមានម៉ួយមកយកដល់ចំការត្មងយើងអត់ពិបាកទៅលក់ខ្លួនឯងទេបាទ
ក្នុងមួយថ្ងៃបានប្រហែលជាប្រមាណគីឡូដែរលោកគ្រូអាហ្នឹងមួយថ្ងៃដូចតែយើងចាប់បេះដូងបាន30គីឡូ40 50ទៅ70ទៅចំការខ្ញុំធំអញ្ចឹងវាអាចតោង100ដែរតម្លៃវិញនៅថេរាល់ឆ្នាំឬក៏មានការឡើងចុះដែរលោកគ្រូអាតម្លៃហ្នឹងវាមិននេះទៅថេទេវាឡើងចុះតាមទីផ្សារអញ្ចឹងដែរបានពេលណាចុះចុះអញ្ចឹងទៅពេលណាថ្លៃថ្លៃអញ្ចឹងបានមិនទៀងណាលោកពូលោកពូជាចុងក្រោយលោកពូមានអីអំពាវនាវឬក៏មានអីឲ្យប្រជាជនយើងគ្រប់គ្រងនៅបន្លែក្នុងស្រុកយើងទេអាហ្នឹងមានតែឲ្យបងប្អូនជួយទិញបន្លែក្នុងស្រុកយើងទៅដើម្បីលើកតម្កើងអ្នកកសិករដែលខំដាំបានបាទបាទ